ខ្ញុំសូមជម្រាបជូនកិច្ចព្រមព្រៀងនេះវាខុសពីកិច្ចព្រមព្រៀងដែលមេក្បត់ជាតិចុះហត្ថលេខាជាមួយកុកសអ្នកខ្លះទៀមទៀននៅផោះតាឥឡូវខ្ញុំយល់ថាមិនមានការចាំបាច់ដើម្បីនឹងបច្ចៈយកឯកសារទៅបច្ចៈទេសូមមើលរូបភាពនៅពេលដែលគេចុះហត្ថលេខាគេបកស្រាយថាហ្នឹងគឺគោរពសិទ្ធិជនជាតិដើមខុសហើយកម្ពុជាគ្មានជនជាតិដើមជាដូចាឬម៉ងតាយ៉ាទេហើយគ្មានមេដឹកនាំកុកសទេកម្ពុជាមានតែជនជាតិនៅខេត្តរតនគិរីមណ្ឌលគិរីក៏ចេះស្ទឹងត្រែងក្នុងនោះមានក្រឹងវាគួយមានស្អីហើយតើមានការចាប់បាច់ដើម្បីនៅកម្ពុជាចុះហត្ថលេខាជាមួយនឹងខេត្តទាំងប្រមាណនេះទេវាអត់មានការចាប់បាច់សោះបើសិនជាក្នុងក្របខ័ណ្ឌប្រតិជាតិរបស់ខ្លួនបងប្អូនចាំមើលនៅពេលដែលមានទូរទស្សន៍ប្រចាំនៅការចុះហត្ថលេខារវាងមេក្បត់ជាតិជាមួយនឹងកុកសតើហេតុអ្វីបានជាកុកសមានទុកជាតិមួយខ្លួនឯងមានទុកជាតិមួយនឹងមានទុកជាតិអាមេរិកនៅកណ្ដាលក្រំតែប៉ុណ្ណឹងគ្រប់គ្រាន់ដើម្បីនឹងពន្យល់អំពីផោះតាំងក្បត់ជាតិកាត់ទឹកដីឲ្យគេមិនតាមបានកាន់អំណាចផងប៉ុន្តែគេហ៊ានឈានទៅដល់កម្រិតនៃការផ្ដល់នៅសិទ្ធិអំណាចឲ្យជនជាតិបរទេសមកធ្វើសកម្មភាពលើទឹកដីកម្ពុជា4ខេត្តគឺមានរតនគិរីមណ្ឌលគិរីស្ទឹងត្រែកនិងកោះចេះសូមមើលពីក្រោយខ្នងនៃការវិធីចុះហត្ថលេខាតើកុកសមានទង់ជាតិមួយទេគឺមានខ្លួនឯងក៏មានទង់ជាតិមួយហើយដាក់ទង់ជាតិអាមេរិកនៅកណ្ដាលមានន័យថាម៉េចនៅទីនេះអត់ទេណានៅទីនេះពេលចុះហត្ថលេខាមានទង់ជាតិ3កម្ពុជាឡាវនិងវៀតណាមទង់ជាតិ3ស្មើភាពគ្នាហើយភាពគ្នា